អនុញ្ញាតគ្រប់នឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក៏ក្រើកធ្លាប់តែឃើញគេចងដៃជាលុយតែមង្គលការនេះចងដៃជាខ្សែកមាសទាំងខ្សែទាំងខ្សែជាពិសេសនោះមានវត្តមានលោកអុកញ៉ាល្បីស្រុកខ្មែរទៀនបច្ចុប្បន្នផ្អើលណាស់កាលពីពេលថ្មីថ្មីនេះមានមហាជនបានសេសេតតគ្នាបណ្ដាញសង្គម Facebook ក្រោយពីបានឃើញពិធីមង្គលការមួយរៀបចំយ៉ាងស្រស់ស្អាតនៅក្នុងផ្ទះឈើដ៏ប្រណីតកូនកំឡោះកូនក្រមុំតែងខ្លួនក្នុងសម្លៀកបំពាក់បុរាណយ៉ាងល្អស្រស់សុភាស័ក្តិសមនឹងគ្នាបំផុតក្នុងកម្មវិធីដ៏អធិកអធមមួយនេះយើងក៏បានឃើញមានវត្តមានរបស់លោកជំទាវតូចចំណាននិងស្វាមីបានចូលរួមអបអរសាទរដល់គូស្វាមីភរិយាមួយគូនេះផងដែរក៏ប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងនោះគឺនៅក្នុងកម្មវិធីពិធីចងដៃជូនដល់គូស្វាមីភរិយាមួយគូនេះឃើញថាគ្រួសារក៏ដូចជាភ្ញៀវចូលរួមមិនមែនចងដៃជាប្រាក់ឬលុយសុទ្ធដូចមង្គលការដតីនោះទេទន្ទឹមនឹងនេះដែរក៏មានបណ្ដាជនជាច្រើនបាននាំគ្នាចែករំលែកនឹងសារតតគ្នាពេញបណ្ដាញសង្គមព្រោះថាកម្មវិធីមង្គលការនេះមិនត្រឹមតែរៀបចំស្រស់ស្អាតល្អឥតខ្ចោះទេថែមទាំងមានការចងដៃយ៉ាងប្លែកបែបនេះទៀតតែនៅក្នុងនោះឃើញថាភ្ញៀវចូលរួមបានចងដៃជាខ្សែកធំធំជាច្រើនខ្សែបំពាក់លើកូនកំលោះនិងកូនក្រមុំដើម្បីជ័យសិរីមង្គលយ៉ាងប្លែកភ្នែកគួរឲ្យភ្ញាក់ផ្អើលតែម្ដងព្រោះថានេះជាលើកទី1នៅក្នុងស្រុកខ្មែរហើយដែលឃើញមង្គលការបានរៀបចំចងដៃយ៉ាងដូច្នេះចាគឺពិតជាមិនធម្មតានោះទេក្នុងពិធីរៀបមង្គលការមួយនេះការចងដៃមិនមែនជាប្រាក់នោះទេគឺសុទ្ធសឹងតែជាខ្សែកមាសពេលដែលចងគឺថាបំពាក់ឲ្យកូនកំលោះកូនក្រមុំផ្ទាល់តែម្ដងគឺថាមិនតិចខ្សែនោះទេមិនថាតែឪពុកម្ដាយទាំងសងខាងក៏ដូចជាសាច់ញាតិបងប្អូនដែលចូលរួមនោះទេសុទ្ធសឹងតែយកខ្សែកមាសមកចងដៃដល់គូស្វាមីភរិយាថ្មីមួយគូនេះតែម្ដងអ្វីដែលយើងចាប់អារម្មណ៍មួយទៀតនោះក្នុងពិធីរៀបអាពាហ៍ពិពាហ៍មួយនេះដែរយើងក៏ឃើញមានវត្តមានរបស់លោកអុកញ៉ាគិតមីនិងលោកជំទាវតូចចំណានចូលរួមជាអធិបតីភាពយ៉ាងខ្ពង់ខ្ពស់ផងដែរមិនត្រឹមតែការរៀបចំរចនានៅកិច្ចអធានក៏ដូចជាក្នុងពិធីរៀបអាពាហ៍ពិពាហ៍ទាំងមូលយ៉ាងស្រស់ប្រណិតនោះទេហើយកម្មវិធីចងដៃនេះគឺពិតជាប្លែកខុសគេដាច់តែម្ដងយើងឃើញថាគូស្វាមីភរិយាមួយគូនេះគឺពិតជាស្រស់ស្អាតស្រស់សុភាស័ក្តិសមនឹងគ្នាតែម្ដងថែមទាំងមានទឹកមុខស្រស់ញញឹមក្នុងពិធីរៀបអាពាហ៍ពិពាហ៍របស់ខ្លួនមើលទៅពិតជាគួរឲ្យគយគន់មែនទែនចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា